សំលើកកំណាប់មួយពុកនឹងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រកបណាស់ច្បាស់ជាប្រត់ខាត់មិនបានចូលកូនខំនាំវិជាមកដល់ប្រានទៅកូនបានទីពំដឹងពឹងអាស្រ័យមនុស្សអត់វិជាដូចនាវាអត់ចង្កូតសូមអនុមោទនាសាធុសាធុសាធុសូមអនុមោទនានមធរតនតយសាវន្តិមេតោព្រះបង្គំខ្ញុំព្រះករណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតមានពុទ្ធរតនៈ1ពធមរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជាថ្លៃយ៉ាងក្រៃលែងមុននឹងលើកសូមនមស្ការព្រះអង្គគ្រូព្រះមហាធម្មលង្ការចន្ទសិជនជាព្រះអង្គគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងសូមនមស្ការចំពោះព្រះអង្គគ្រូសុតឆ្វេងសច្ចរៈកេតោសិនសជុំនិងនមស្ការចំពោះព្រះអង្គគ្រូវុទ្ធិធម្មចាពុទ្ធរហុលនិងសូមចរន្តពរញញនជាពុទ្ធបរិស័ទទាំងអស់ណាសូមលើកយកកំណាប់ទឹកមួយប្រឡំកងបងនឹងដៃនាំឲ្យចង្រៃល្អវវកគូលួតជង្គង់បងអនក្រេបផឹកមិនដេចបានមួយក្អឹកបំបត្តិខាកណែនាងក្រូចឆ្មានៅក្នុងបន្លាគុំថាឬខ្លួនជូឆ្នះពីម្ដាយហោហែដល់កូនដល់ចាស់ស្វិតតងបានត្រឹមងងៅណែនាងស្វាយជូឆ្នះពីម្ដាយហោហែដល់ឪដែលគេចេះកែតែប្រាក់កែតាមប្រត់រត់ទៅដល់ចាស់ទុំទៅផ្អែមគួរក៏ផងសូមអនុមោទនាសាធុសាធុតារាទៀបលិចអ្នកមធរតនតិយសាវន្តិមេតោព្រះមង្គមខ្ញុំប្រកាសណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតមានព្រះពុទ្ធសាសមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងសូមនមស្ការចំពោះព្រះគ្រូអីគេគ្រូអីគេមិនសូមនមស្ការចំពោះលោកគ្រូធម្មាលង្ការចន្ទសិជនជាវិគ្រូចៅអធិការនៅវត្តប្រាសាទកណ្ដាលខ្ចាស់សូមនមស្ការតារងអីឆ្លំតារងអីប្រាប់ឈ្មោះគេផងឈ្មោះអីតើឈ្មោះអីគ្រូរំតាទៀតសូមនមស្ការចំពោះលោកគ្រូវុទ្ធិធម្មចាពុទ្ធរហុលនិងសូមនមស្ការចំពោះលោកគ្រូសិនសិយមគណៈសូមលើកនៅធម៌2យ៉ាងមួយចតិសេចក្តីរត់បានគឺមានសតិមិនកិតមិនធ្វើមិននិយាយមិនអោយប្រមាថភ្លេចខ្លួនពីសម្បញ្ញញ្ញៈសេចក្តីដឹងខ្លួនគឺដឹងខ្លួនក្នុងខណៈកំពុងកិតកំពុងធ្វើកំពុងនិយាយមិនអោយផ្លាំងផ្លោះធ្វើអំពើអាក្រក់ផ្សេងសូមអនុមោទនាឈប់ខូចនៅណាឈប់ខូចនៅឈប់ហើយសាធុមុនទៅមកលឿននៅច្រើនអង្គទេនៅច្រើនអង្គមកប៉ុន្មានហើយណាអូនៅអត់អីមកសូមអនុមោទនានមធរតនតយសាវន្តិមេតោព្រះបង្គំខ្ញុំព្រះអង្គម្ចាស់សូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះមហាធម្មលង្ការចន្ទសុជននិងសូមនមស្ការចំពោះព្រះអង្គគ្រូសច្ចារកតោស៊ីនសុជុំនិងនមស្ការចំពោះព្រះអង្គគ្រូវុទ្ធិធម្មចាពុទ្ធរហុលនិងធ្វើសេចក្តីរាប់អានចំពោះសមណៈគ្រប់ព្រះអង្គសមណៈសិស្សគ្រប់ព្រះអង្គខ្ញុំប្រកាសសូមយកកំណាប់សម័យទំនើបទើបចែចេញថ្មី2018ប្រុសស្រីฮืអហាស៊ីផឹកសប្បាយចុះក្លឹបចូលបារមានរោគធ្វើអាទុជាទីពឹងសូមអនុមោទនាណែកំណាប់ត្រូវអត់រោធោអាទេចូលបាវិញសូមអនុមោទនានមធរតនតយសាវន្តិមិទុព្រះបង្គំខ្ញុំករណាសូមក្រាបថ្វាយបង្គំនៅប្រជុំ3នៃបត្រៃរតមានពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1លើកសូមនមស្ការព្រះអង្គគ្រូព្រះមហាធម្មលង្ការចន្ទសុជនសូមនមស្ការព្រះគ្រូសូត្រឆ្វេងសច្ចារកតោសិនសជុំហៅព្រះអង្គខ្មៅ
ហៅព្រះអង្គខ្មៅសូមនមស្ការគ្រូវុទ្ធិធម្មចារពុទ្ធរហុលហៅព្រះអង្គលឿនខ្ញុំបករណាសូមលើកនៅសាសនាសុភាសិតអតានាងតមេយន្តិបណ្ឌតាបណ្ឌិតទាំងឡាយរមែងទូមានខ្លួនសូមអនុមោទនាសាធុហ្នឹងហើយនៅបណ្ណាក៏ទេសប៉ុណ្ណឹងណាឲ្យបានគ្រប់អង្គឲ្យព្រោះមកចិត្តល្អមកអ្នកមើលធរតនាទយាសាវន្តិមិទូព្រះបង្គំខ្ញុំបករណាសូមនមស្ការប្រជុំ3នៃបត្រៃរតមានពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពដ៏យ៉ាងក្រៃលែងនិងសូមនមស្ការចំពោះព្រះអង្គគ្រូធម្មាលង្ការចាន់សិជនដែលជាប្រចាំអធិការវត្តប្រាសាទត្រាស់កណ្ដាលខ្ចាស់និងសូមនមស្ការចំពោះព្រះអង្គគ្រូសូទ្វេនសុចារកតោសិនសិជុំនិងសូមនមស្ការចំពោះព្រះអង្គគ្រូធម្មាលង្ពុទ្ធិធម្មាចារបុរិហុលនិងសូមនមស្ការចំពោះព្រះភិក្ខុគ្រប់ព្រះអង្គខ្ញុំបករណាសូមលើកយកនៅកងធម៌អនិច្ចាវតសង្ខារាអបាតវយធម្មនោអបាចេត្វានរឆានវកលង្ការាំងបានពីមេមកតោះប្រែណាសង្ខារធម៌ទាំងឡាយមិនទៀងមានពិតមានកិរិយាកើតឡើងនិងវិន័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសុខគ្រប់យ៉ាងសូមអនុមោទនានមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករណាសូមលើកកបងអញ្ជលីប្រជុំ3នៃបត្រៃរតមេពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងគណៈសូមថ្វាយអង្គមនមស្ការលោកគ្រូច័ន្ទសុជនដែលគ្រូប្រចាំសូមឃើញចឹង
Ba một tấn đâu rồi? Ba một cái này, có ba một tấn độ, ba một tấn này. Nhiều khác tìm tấu vì nè hay nè nè quỳnh cầu đó trọc nè bằng tàu tàu ăn mua tình yêu bao nhiêu kho này nó có xa cụ tất nhiên là gì cho nó thà lương phát việc cua việc tầm nô thằng chạy con chạy nó lên tàu giờ làm mấy lâu để tê cái chân hai này mình đấy kiện đi, làm cái kiện. Tại sao? Tại bang selain sukses, untuk barai bang selain saya bang pasrah bang selain yang dah beda, untuk berniat sama modernnya. máu phải sọ muôn định Namo tassa bhagavato arahato sama sambuddhassa. Namo tassa bhagavato arahato sama sambuddhassa. Namo tassa bhagavato arahato sama sambuddhassa. រតមត្ថរតយាសាទូព្រះបង្គំខ្ញុំបករណាសូមនមស្ការចំពោះប្រជុំ3នៃវិត្រៃរដ្ឋមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់និងនមស្ការចំពោះព្រះអង្គគ្រូមហាធម្មរង្ករច័ន្ទសុជននិងនមស្ការចំពោះព្រះគ្រូសុទ្វេនសច្ចរកតសុនសុជនជុំនឹងធ្វើសក្តីរាប់អានទៅពោះសាមណេរចម្រើនពរញាតិញោមយោសាសនាព្រះពុទ្ធមុខនៃអត្តាហិអត្តនោនៃថោខ្លួនជាទីពឹងរបស់ខ្លួនឯងសម្រាប់មតនីសាធុមិនទេណាប្រឹងរៀនកណា នមធរតនតិនមធរតនតយសវន្ទាមេតោព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដល់សេចក្តីគោរពជ្រះថ្លាមុនលើកសូមនមស្ការព្រះមហាធម្មអលង្ការច័ន្ទសុជនដែលជាព្រះគ្រូចៅអធិការនៅវត្តប្រាសាទស្រះក្រាស់ចាស់សូមនមស្ការលោកគ្រូសូត្រឆ្វេងសច្ចរកតសុនសុជុំសូមនមស្ការលោកគ្រូវុទ្ធិធម្មេចាពុរិហុល នាយ
កងធឿមកសំដែងអតាហវិជាតាំងសយោការឈ្នះខ្លួនឯងជាការប្រសើរសូមអនុមោទនាណែសាធុមន្តេនមុនណែ